បាទសូមលំអរកាយនិងគោរពជំរាបសួរបងប្អូនលោកយាយតាឪពុកម៉ែមីងទាំងអស់គ្នាជាទីគោរពស្រឡាញ់រាប់អានបាទយើងស្វាគមន៍មកកាន់វីដេអូតម្រុយឆ្នោតយួនបាទសម្រាប់ថ្ងៃទី14ខែ7ឆ្នាំ2026បាទអញ្ចឹងបងប្អូនពុកម៉ែមីងបាទសង្ឃឹមថាបងប្អូនទាំងអស់គ្នាសុខសប្បាយហើយនឹងទទួលបានលាភសំណាងទាំងអស់គ្នាបាទអញ្ចឹងសម្រាប់ថ្ងៃនេះផងដែរយើងក៏បានធ្វើការសម្រិតសម្រាំងនៅធ្វើលេខល្អៗដើម្បីយកទៅធ្វើការចែកជូនអញ្ចឹងបងប្អូនទាំងអស់គ្នាកុំភ្លេចបាទជួយចុច share ចុច follow page ចុច subscribe និងចុចសញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបាននូវលាភសំណាងទាំងអស់គ្នាបាទអញ្ចឹងពុកម៉ែមីត្រៀមប៊ិចត្រៀមក្រដាសទៅដើម្បីយើងនឹងធ្វើការកត់ចំណាំយកលេខទៅលេខបាទយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងសម្រាប់ថ្ងៃទី14នេះបាទអញ្ចឹងសម្រាប់ឆ្នោតយួនថ្មីវេលាម៉ោង10កន្លះបងប្អូនបាទបាទសម្រាប់ថ្ងៃទី14ខែ7នេះសម្រាប់លេខបុកខ្ទង់គឺបងប្អូនលោកយាយលោកតាទាំងអស់គ្នាបាទសូមធ្វើការអូសនៅខ្ទង់0បាទសូមអូសខ្ទង់0និងមួយខ្ទង់ទៀតគឺបងប្អូនសូមធ្វើការអូសខ្ទង់40បាទអឺចំពោះលេខបុកប៉ុសបាទគឺយើងបុក A B C D ចំពោះបងប្អូនដែលនិយមលេខបុកប៉ុសហ្នឹងគឺយើងបុក02 04ហើយនិង46បាទ02 04និង46អញ្ចឹងបងប្អូនទាំងអស់គ្នាបាទមុននឹងយើងបន្តទៅមុខទៀតកុំភ្លេចបងប្អូនដែលមិនទាន់ចុច Subscribe ឬក៏ចុចជាវនឹងបងប្អូនសូមជួយចុចម្នាក់មួយជាពិសេសបងប្អូនចុចសញ្ញារូបកណ្ដឹងទៅបងប្អូននឹងទទួលបាននៅតម្រុយលេខមុនគេជារៀងរាល់ថ្ងៃពី Channel ខ្ញុំបាទបាទយើងបន្តទៅមុខទៀតបាទសម្រាប់ម៉ោង1កន្លះឆ្នោតយួនថ្មីគឺពុកម៉ែមីមីនិយាយតាទាំងអស់គ្នាបាទចំពោះលេខអូសបានគឺយើងអូសនៅខ្ទង់8និងអូសនៅខ្ទង់9បាទយើងលេខខ្ទង់ក្រាស់ទៅបាទយើងលេខខ្ទង់8ខ្ទង់9បាទចំពោះលេខត្រីប៉ុស A B C D ហ្នឹងគឺបងប្អូនពុកម៉ែមីមីទាំងអស់គ្នាបាទគឺយើងធ្វើការបុកនៅលេខ82បាទយើងបុក82យើងបុក83ហើយនឹង91បាទ82 83និង91ដើម្បីលេងនៅពុក A B C D បាទយើងចូលទៅកាន់តម្រុយឆ្នោតយួនចាស់វិញម្ដងបាទសម្រាប់ថ្ងៃទី14ខែ7នេះបាទសម្រាប់ឆ្នោតយួនចាស់ម៉ោង4កន្លះបាទគឺបងប្អូនកូនសិស្សរបស់យើងលេខច្រើនណាស់សម្រាប់ម៉ោង4កន្លះនេះអញ្ចឹងចំពោះថ្ងៃនេះផងដែរក៏យើងមាននៅលេខអូនិងលេខបុកដូចគ្នាបាទអញ្ចឹងសម្រាប់លេខអូគឺដូចយតាបងប្អូនបាទសូមអ្នកទាំងអស់គ្នាអូខ្ទង់6និងខ្ទង់5បាទអូខ្ទង់6ខ្ទង់5លេខល្អគឺចង្អូខ្ទង់6បានបាទសម្រាប់ខ្ទង់ល្អបាទចំពោះលេខបុកប៉ុស A B C D គឺពុកម៉ែមីងបាទយើងលេងគឺយើងលេង64បាទយើងបុកលេខ64មកគ្រាប់ទៀតយើងបុក65ហើយនៅមួយគ្រាប់ចុងក្រោយគឺបងប្អូនសូមធ្វើការបុក57បាទ64 65និង57លេង A B C D សម្រាប់ថ្ងៃទី14ខែ7នេះសម្រាប់ម៉ោង6កន្លះបាទសម្រាប់ឆ្នោតយន្តចាស់ពេលល្ងាចបាទបងប្អូនបាទចំពោះលេងពោ A B C D គឺបងប្អូននិយមលេងពោ A B C D សម្រាប់ម៉ោង6កន្លះនេះបាទអញ្ចឹងចំពោះលេងលេខម៉ោង6កន្លះចំពោះលេខអូផ្ទាល់គឺអ្នកទាំងអស់គ្នាយើងអូផ្ទង30និងផ្ទង10រីឯចំណែកលេខបុកប៉ុសសូមអ្នកទាំងអស់គ្នាបុកលេខ38 39និងមួយគ្រាប់ទៀតគឺយើងបុក19ត្រី A B C D គ្នាបាទអញ្ចឹងពុកម៉ាមីមីសម្រាប់ថ្ងៃនេះក៏ខ្ញុំបាទក៏មានតែប៉ុណ្ណឹងសម្រាប់ចែកជូនហើយក៏សូមអរគុណអ្នកទាំងអស់គ្នាដែលបានចំណាយពេលវេលាតាមដានតាំងពីដើមដល់ចប់ជូនពរត្រូវឆ្នោតនិងសំណាងល្អទាំងអស់គ្នាបាទសូមគោរពលា។